បន្តមកនៅព្រឹកថ្ងៃដដែលនោះដែរសម្ដេចនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យលោកចុំទៀវ Thammy Darkworth សមាជិកប្រជាសាធារណរដ្ឋអាមេរិកប្រចាំរដ្ឋវ៉ាស៊ីនតោនចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារលោកចុំទៀវ Thammy Darkworth មានប្រសាសន៍សោមស ඳ ៃក្នុងការចូលរួមរំលែកទុក្ខដល់គ្រួប្រំព្បងបំផុតជូនចំពោះសម្ដេចនាយករដ្ឋមន្ត្រីដែលបានបាត់បង់បងប្រុសបង្កើតរបស់សម្ដេចគឺសម្ដេចឧត្តមទេពញៀនហ៊ុនណេងដែលបានទទួលមរណភាពកាល long មកនេះ លោកជុំទៀវបន្តថានេះគឺជាឱកាសដ៏ល្អដែលសម្ដេចនាយជោបានអញ្ជើញមកដល់រដ្ឋទីនីវ៉ាស៊ីនតោនដែលរំពឹងថាប្រជាជនកម្ពុជាជាច្រើននឹងបានជួបសម្ដេចដោយផ្ទាល់តែកតិនតឹងទំនាក់ទំនងនៃប្រទេសទាំងពីរលោកជុំទៀវមានប្រសាសន៍ថាអ្វីដែលប្រទេសទាំងពីរធ្វើការសហការគ្នាគឺលោកជុំទៀវនឹងគ្រប់តរពិសេសលើវិស័យពាណិជ្ជកម្មនៃប្រទេសទាំងពីរ សម្ដេចឯកជោមានប្រសាសន៍ថាដោយសារតែលោកជុំទាវតំណាងឲ្យប្រតិភូអាមេរិកជាស្ត្រីមកពីអាស៊ីសម្ដេចឯកជោមានប្រសាសន៍ថាពេលនេះគឺជាពេលវេលាដ៏ល្អនៃទំនាក់ទំនងរវាងប្រទេសទាំងពីរសម្ដេចឯកជោបន្តថាកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរមានភាពល្អប្រសើរពិសេសលើវិស័យវិនិច្ឆ័យពាណិជ្ជកម្ម Paul គឺជាពេលវេលាដែលការនាំចញ្ចពីប្រទេសកម្ពុជាឆ្នាំ2021ទោះបីជួបនឹងវិបត្តិ COVID-19 ក៏ពិតមែនប៉ុន្តែមានការកើនឡើងប្រមាណ30%សម្តេចឯកជោបន្តថាបច្ចុប្បន្នកម្ពុជាមានក្រុមហ៊ុនធំៗពីសហរដ្ឋអាមេរិកបានមកបណ្ដាក់ទុនវិនិយោគនៅកម្ពុជាដែលនោះគឺជាចំណុចវិជ្ជមាននៃប្រទេសទាំងពីរ សម្ដេចឯកឧត្តមបន្តថាលោកចំទៀវនិងបន្តរួមចំណាយជួយដល់កម្ពុជាក្នុងការបំពេញបន្ថែមនៅរាល់ចំណុចមួយចំនួនដែលនៅខ្វែងគំនិតគ្នាដើម្បីធ្វើយ៉ាងណាឲ្យទំនាក់ទំនងទ្វេភាគីនៃប្រទេសទាំងពីរឈានដល់ចំណុចខ្ពស់ថែមទៀតក្នុងនោះពលរដ្ឋទៅនឹងកិច្ចប្រំព្រៀងបញ្ជូនពលរដ្ឋកម្ពុជាដែលប្រព្រឹត្តអំពើខុសច្បាប់នៅសហរដ្ឋអាមេរិកត្រឡប់មកទទួលតោសនៅកម្ពុជាវិញដែលមានលក្ខណៈមនុស្សធម៌សម្ដេចឯកឧត្តមបន្តថាអ្វីដែលកម្ពុជាចង់បានគឺកម្ពុជាបាន ស្នើឲ្យសហរដ្ឋអាមេរិកលុបចោលនៅការរឹតបន្តឹងលើការផ្ដាល់ទេតការលើលិខិតឆ្លងដែនផ្លូវការរបស់មន្ត្រីកម្ពុជាសម្តេចឯកឧត្តមបន្តថាកម្ពុជានឹងបន្តបង្កើនការសហការជាមួយសហរដ្ឋអាមេរិកជាបន្តទៅទៀតពិសេសលើការរករោគឥទ្ធិធិធានបាត់ខ្លួនសហរដ្ឋអាមេរិកក្នុងសង្គ្រាមអិនឌូចិន សម្រាប់ដេជូក្នុងលោកចំទៀវក៏បានឯកភាពទៅលើចំណុចជាច្រើនពីតំណែងតំណងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរកម្ពុជាសហរដ្ឋអាមេរិកឈានដល់ចំណុចថ្មីមួយទៀត